ាននឹកឃើញអាណិតញោមស្រីញោមស្គាល់ហើយនៅច្បាប់អំពើមិនប្រាប់អ្នកណាទេអាយុ80ហើយអាកូននោះផឹកស៊ីប៉ោឡែចូលគុកចូលច្បាក់ហើយកាន់ស្រាក់អន្តរាទៅចូលគុកយកបាយឲ្យពីណាញាតិញោមយកបាយឲ្យពីណាយកបាយឲ្យកូនហើយទៅអន្តរាសពះអំបោគេណាញោមណាអាយុ70 80ហើយនឹងទៅសពះអំបោអ្នកយាមគុកនឹងចេញពីគុកមកខូចតដែលចូលទៅប៉ូលីសចាប់បានមានណាគេធាក់អាស្បែកជើងប៊ូគេញោមស្គាល់ហ្នឹងស្បែកជើងធំធំហ្មងពេលអឹមណាមានណាដាក់ភឹងទៅឲ្យគាត់ណាអាយុ80ទៅហ្នឹងចិត្តម្ដាយមិនអីញោមចិត្តម្ដាយសង្វេយចាស់ទៅលុតជង្គង់ថ្វាយអង្គមពេលអឹមហ្នឹងប្រាប់ថាក្មួយអើយក្មួយឯងវាយអ៊ំវិញកុំវាយអីញោមកុំវាយកូនហើយពេលអឹមនោះគាត់ហួសចិត្តគាត់ថានិយាយឯងអញ្ចឹងបានកូនខូចហ្នឹងអាណិតកូនញោមមើលទឹកចិត្តអីញោមទឹកចិត្តម្ដាយអញ្ចឹងប៉ុន្តែអញ្ចឹងបានថ្មថាយើងស្រឡាញ់ឯងប៉ុន្តែពេលយើងក៏ត្រូវចេះមានវិធីរំដោះខ្លួនចេញពីសេចក្តីទុកដែរណាញោមណាគេមិនអាចធ្វើត្រូវចិត្តយើងរហូតទេមែនទេញោមហ្នឹងហើយអញ្ចឹងរៀនអនុញ្ញាតឲ្យគេខុសពីចិត្តយើងណាញោមណាមែនបានន័យថាយើងអត់ខ្វល់ទេយើងប្រឹងហ្នឹងមែនទេញោមណាប្រឹងអស់លទ្ធភាពហើយប៉ុន្តែកម្មឯងពីណាអ្នកទទួលញោមឯងអ្នកទទួលទៅខ្ញុំអាណិតខ្ញុំជួយអស់លទ្ធភាពប៉ុណ្ណឹងហើយត្រូវមានអីគេចុងក្រោយមិញញោមត្រូវមានអីឧបេក្ខាណោចេះហើយណាប៉ុណ្ណឹងលេខអីញោមណាណកណងសង្គីលកសោតពុទ្ធព្រះអង្គសម្ដែងពីទួលនទីរបស់មេដាល្អមាន5យ៉ាងទី1ហាមកូនមិនឲ្យធ្វើអាក្រក់តាំងពីអរិយបទតាំងពីអកប្បកិរិយាពាក្យសម្ដីចេះជេរចេះអីហ្នឹងគឺថាបញ្ញាប់ហាមបើមានដៃមានជើងដើរលួចគេអីកុំសบายចិត្តជាមួយកូនលួចបានរបស់មកហ្នឹងអាហ្នឹងគោះថ្នាក់ថ្ងៃក្រោយយើងកើតទុកអីសោះកូនអញ្ចឹងវឹកវើនហាមឃាត់មិនឲ្យកូនហ្នឹងធ្វើអំពើអាក្រក់ទី2ដឹកនាំកូនហ្នឹងឲ្យធ្វើអំពើល្អចេះគោរពចេះគួសមសម្ដីទន់ភ្លន់ចេះដាក់បាតចេះធ្វើទានចេះរៀបចំអរិយាបទយ៉ាងម៉េចឲ្យសមរម្យតាំងពីទូចមកកុំចាំធំហើយមិនមែនធ្វើតែពីទូចទេធំឡើងក៏នៅតែបន្តឲ្យកូននឹងចេះឲ្យលំទូនចេះធ្វើទានចេះជួយសង្គ្រោះអ្នកដទៃអ្នកដែលបានប្រយោជន៍អំពីកូនល្អមុនគេគឺម៉ែឪនឹងឯងហើយទី3ព្រះអង្គឲ្យម៉ែឪនឹងបញ្ជូនកូនទៅរៀនកុំឲ្យកូនលងងខ្លៅពីព្រោះកូនត្រូវឈរឯករាជ្យដោយខ្លួនឯងនៅថ្ងៃអនាគតមិនអាចរស់នៅជាមួយនឹងឪពុកម្ដាយនឹងរហូតទេអញ្ចឹងចំណេះដឹងជាសសរបង្គោលជីវិតដើម្បីឲ្យជីវិតនឹងបានរឹងមាំដល់ទី4ត្រូវរៀបចំអនាគតគ្រួសារឲ្យកូនមិនមែនជាការបង្ខិតបង្ខំទេប៉ុន្តែម៉ែឪមានតួនាទីមួយនឹងសំខាន់រៀបចំទុកដាក់កូនចៅតាមការស្រឡាញ់ពេញចិត្តរបស់កូនផងពីសម័យដើមម៉ែឪជាអ្នករៀបចំប៉ុន្តែសម័យឥឡូវនេះមិនចឹងទាំងស្រុងទេប៉ុន្តែក៏ត្រូវតែនៅក្រោមការមើលការខុសត្រូវរបស់មាតាបិតាដែរហើយក៏គុំបង្ខិតបង្ខំធ្វើឲ្យគ្នាមានសម្ពាធដែរវាអាចមានបញ្ហានៅថ្ងៃក្រោយទៅវិញហើយទី4ទី5ព្រះអង្គឲ្យម៉ែឪនឹងចែកទ្រព្យទៅតាមកាលពេលវេលាពេលកូននៅរៀនក៏ចែកតាមពេលនៅរៀនពេលរៀបការក៏ចែកតាមពេលរៀបការប៉ុន្តែលោកក៏មិនឲ្យម៉ែឪនឹងចែកទាំងអស់ដែរពីព្រោះត្រូវទុកដាក់សម្រាប់ចិញ្ចឹមខ្លួនឯងប្រយ័ត្នកូននឹងមិនល្អពេលយើងចែកទ្រព្យអស់ទៅអានឹងយើងគ្រោះថ្នាក់អត់មានអីទ្រព្យខ្លួនអញ្ចឹងខ្ញុំគិតថាពីចង់បើនិយាយពីទ្រព្យវិញថាទៅចែកបែងចែកទ្រព្យហ្នឹងជា3ទី1ទ្រព្យសម្បត្តិដីធ្លីស្រែចម្ការលុយកាក់ហ្នឹង
អានឹងចាំបាច់ទេត្រូវឲ្យកូនបើឧទាហរណ៍ថាកូននៅរៀននៅសូត្រឲ្យកូនអាចមានចំណេះដឹងកូនរៀបការទៅក៏កើតមុខលម្អឲ្យតែប៉ុណ្ណេះអានឹងជាគាត់ថាកម្រិតទាបមួយឯងទ្របមួយទៀតដែលត្រូវម៉ែឲ្យចែកដែរគឺចំណេះដឹងឲ្យកូនទៅរៀនទ្របមួយទៀតដែលសំខាន់គឺគុណធម៌សីលធម៌ដែលជាទ្របសំខាន់នៅក្នុងចិត្តសន្តានរបស់កូនគឺឲ្យកូននឹងយល់ដឹងពីអ្វីល្អអ្វីអាក្រក់អ្វីគួរធ្វើអ្វីមិនគួរធ្វើអ្វីជាបុណ្យអ្វីជាបាបមានសតិបញ្ញាស្មារតីយល់ដឹងអំពីការពិតនៃជីវិតនេះมันស្មុគស្មាញมันភ័យมันព្រួយបារម្ភហ្នឹងអានឹងទ្របហ្នឹងក៏ត្រូវតែម៉ែឲ្យរៀបចំឲ្យកូនដែរហើយម៉ែឲ្យខ្លួនឯងហ្នឹងត្រូវយកទ្របហ្នឹងមកទុកខ្លួនឯងគឺទ្របបញ្ញាហ្នឹងឯងអញ្ចឹងម៉ែឲ្យល្អទី1ហាមកូនមិនឲ្យធ្វើខុសទី2ណែនាំកូនឲ្យធ្វើល្អទី3ឲ្យកូនទៅរៀនទី4រៀបចំគួសារឲ្យកូនទី5ចែកទ្របតាមកាលឲ្យកូនអានឹងជាទួនាទីរបស់មាតាបិតាល្អអនុមោទនាមាតាបិតានឹងបើនិយាយដោយសង្ខេបមានគុណ2យ៉ាងទី1គេហៅជាតិគុណមានន័យថាបានផ្ដល់កំណើតគាត់ផឹងពើពោះធំលំបាកផ្ដល់កំណើតឲ្យយើងមានជីវិតបានមើលឃើញពិភពលោកនេះបើគ្មានអ្នកទាំងពីរទេយើងក៏មិនបានមានឱកាសមកមើលឃើញពិភពលោកនេះដែរហ្នឹងលោកហៅថាជាតិគុណដែលបានផ្ដល់កំណើតឲ្យយើងរស់រានមានជីវិតមកទី2លោកហៅថាឧបការគុណមានន័យថាការចិញ្ចឹមបីបាច់ថែរក្សាបាយទឹកនំចំណីសម្លៀកបំពាក់ហូបចុកគ្រប់បែបយ៉ាងទាំងអស់រហូតពេលណានឹងថាឲ្យម៉ែឪភ្លេចកូននោះពិបាកណាស់មានម៉ែឪខ្លះក៏មិនល្អអញ្ចឹងដែរតិចតួចកើតកូនហើយក៏បោះចោលតែវិភាគតិចណាស់មិនច្រើនទេប៉ុន្តែភាគច្រើនជាទូទៅហ្នឹងគឺថាដោយសេចក្តីស្រឡាញ់ទឹកចិត្តមេត្តាព្រមវិហារធម៌មកលើកូនតាំងពីនៅក្នុងផ្ទៃមិនទាន់ឃើញកូនរៀងម៉េចផងគាត់តែដឹងថាកូនចាប់កំណើតមកគឺថាស្រឡាញ់ពេញចិត្តមើលថែរក្សាខ្លួនឯងខ្លាចប៉ះពាល់ដល់កូនហ្នឹងជាព្រមវិហារធម៌ដ៏ត្រជាក់ត្រជុំបើខ្វះព្រមវិហារធម៌របស់ឪពុកម្ដាយហ្នឹងកូនមិនបានសុខទេស្លាប់នៅក្នុងពោះគេទម្លាក់ចេញអីចឹងទៅក៏បានវាមានមេដាយពុកអញ្ចឹងដែរអញ្ចឹងនិយាយដោយសង្ខេបមកគឺថាមេដាយពុកហ្នឹងមានគុណ2ប្រភេទហ្នឹងគឺជាតិគុណបានផ្ដល់កំណើតឲ្យយើងឃើញពិភពលោកនេះហើយនឹងទី2ឧបការគុណដែលជួយបីបាច់ថែរក្សាបើទោះជាម៉ែឪហ្នឹងក្រពិបាកអត់មានទ្រព្យសម្បត្តិអត់មានឡានវិឡាម៉ូតូល្អប៉ុណ្ណាក៏ដោយប៉ុន្តែការបីបាច់ថែរក្សារបស់គាត់លទ្ធភាពដែលគាត់មានប្រមាណគាត់ចិញ្ចឹមយើងអស់លទ្ធភាពប៉ុណ្ណឹងហើយហើយយើងមិនអាចទៅបង្ខំគាត់ឲ្យគាត់យកអីឲ្យហ៊ូសពីសមត្ថភាពគាត់មកបានហើយឬក៏ប្រៀបធៀបជីវិតប្រៀបធៀបគាត់នឹងទៅម៉ែគេនោះម៉ែគេមានជាងម៉ែគេល្អជាងម៉ែឯងមិនក៏អត់អញ្ចឹងមិនអាចប្រៀបធៀបអញ្ចឹងបានទេបនយើងមានប៉ុណ្ណឹងមកកើតជាមួយគាត់ប៉ុណ្ណឹងយើងគួរតែអរគុណអ្វីដែលគាត់ធ្វើចំពោះយើងអាហ្នឹងទើបជាកូនល្អអញ្ចឹងសូមតាំងចិត្តសប្បាយចិត្តហើយនឹងសម្ដែងការគោរពដឹងគុណកតញ្ញូកតវេទិតាធម៌ចំពោះមេដាបិតាអ្នកអស់លោកនឹងបានចម្រុងចម្រើនដោយសារទឹកចិត្តល្អការដឹងគុណនេះឯងជីវិតយើងនេះវារងអន្តិពលមួយធំហ្នឹងគឺអ្វីដែលយើងយកមកចូលក្នុងខួរក្បាលយើងតាមរយៈភ្នែកទៅជាចំណដាតកាយចិត្តហ្នឹងបើយើងយកអារឿងល្អល្អមកទុកក្នុងខួរក្បាលយើងជីវិតយើងក៏បានសុខចិត្តដែរប៉ិនបើយើងយករឿងមួម៉ៅក្តៅក្រហាយមកទុកក៏មានបញ្ហាខួរក្បាលយើងដែរដូចជាយើងហូបចំណីអាហារអញ្ចឹងបើយើងហូបអាហារមានជាតិគីមីយើងមានបញ្ហាសុខភាពកើតជំងឺគង់សែអីចឹងទៅយូរទៅឬក៏បើថ្នាំនឹងខ្លាំងវារាករុះស្លាប់ភ្លាមឬក៏មាន
យ៉ាងណាតោះលើយើងប្រយ័ត្នប្រយែងរឿងយើងយកអីមកដាក់ក្នុងគូក្បាលយើងនឹងអ្វីដែលយើងមើលនៅក្នុង Facebook នៅក្នុងព័ត៌មានអីអីហ្នឹងមិនតាមមិនហាមឃាត់ថាមិនឲ្យតាមដានរឿងព័ត៌មានអីទៅមើលចុះប៉ុន្តែកុំឲ្យចំណាយពេលទាំងអស់24ម៉ោងដើម្បីមើលរឿងអាក្រក់ៗហ្នឹងយើងមានបញ្ហាគូក្បាលហើយអាពេលមើលក្នុង Facebook ក្នុងអីហ្នឹងជួការរឿងក្តៅក្រហាយហ្នឹងមនុស្សចូលចិត្តយកមកបញ្ជាក់ពិភាក្សាណាស់ហើយវាជាការធ្វើឲ្យយើងហ្នឹងវារត់តែក្តៅក្រហាយទៀតនិយាយនេះសោះមិនថាមិនមែនហាមឃាត់មិនឲ្យតាមដានព័ត៌មានមើលប៉ុន្តែក្នុងកម្រិតណាមួយហើយចែកពេលវេលាសម្រាប់ការព័ត៌មានដែលល្អល្អមានការអប់រំការណែនាំដែលអាចធ្វើឲ្យចម្រើនទាំងផ្លូវកាយទាំងផ្លូវចិត្តទាំងចំណេះដឹងនៅជាមួយអ្នកណាអានសៀវភៅធ្វើសមាធិស្ដាប់ធម៌ស្ដាប់អាចំណាយពេលទៅលើព័ត៌មានល្អល្អហ្នឹងឲ្យបានច្រើនបន្តិចទើបជីវិតរបស់យើងហ្នឹងវាមិនព័ត៌មានក្នុងចិត្តរបស់យើងហ្នឹងវាមិនអាក្រក់អាក្រក់ពេកណាបើមិនជាយើងនិយាយពីគូក្បាលយើងវាមានaccount ពីរ account ខាង positive account negative account ល្អអាក្រក់អាក្រក់ហើយបើមិនជាមួយថ្ងៃយើង deposit ពីសាក្នុងធនាគារយើងចេះតែបញ្ចូលតារឿងអាក្រក់អាក្រក់មួយមកក្តៅហើយយើងអត់បានសុខទេយើងកាត់ទុកហើយអញ្ចឹងត្រូវចំណាយពេលសម្រាប់ព័ត៌មានល្អល្អយើងឧបមាដូចជាថាយើងយកមើល flash down computer អញ្ចឹងបើ flash នឹងមានមេរោគ computer នឹងមានមេរោគហើយវាអាចធ្វើឲ្យខ្ទេចខ្ទីព័ត៌មាននៅក្នុង computer ហ្នឹងយ៉ាងណាតើយើងប្រយ័ត្នប្រយែងនៅជាមួយមនុស្សហ្នឹងក៏ត្រូវប្រយ័ត្នប្រយែងមនុស្សណាដែលឧស្សាហ៍នាំរឿងក្តៅក្រហាយពេកយើងក៏កុំគួរមិនស្អប់ទេប៉ុន្តែគួរតែកុំនៅក្បែរវាព្រោះវាធ្វើឲ្យយើងក្តៅក្រហាយដែរហើយស្ដាប់មើលព័ត៌មានណាដែលវាអាចជំនួយដល់ផ្លូវចិត្តរបស់យើងឲ្យបានរឹងប៉ឹងប្រសើរស្ដាប់ធម៌ស្ដាប់អាមានពេលគួយធ្វើសមាធិជាជាងនិយាយរឿងអាក្រក់ដើមគេអេកអូចធ្វើឲ្យតាក្តៅខ្លួនឯងហើយអាចអ្នកដតិចដឹងគេខឹងគេស្អប់យូរចឹងទៅអញ្ចឹងស្រឡាញ់ខ្លួនឯងហើយស្រឡាញ់អ្នកដតិជំនាញខ្លួនហើយព្យាយាមប្រមូលព័ត៌មានល្អល្អសម្រាប់គូក្បាលអានឹងទៅយើងសម្បូរដោយភាពល្អភាពវិជ្ជមាននៅក្នុងគូក្បាល